ជាតិទី1ត្រូវជាគូទី3តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1យ៉ាងណាសូមឲ្យកម្លាំងចិត្តរបស់មេសរៈសង្គម50 50ទល់នឹង50បាទសម្រាប់គេបង្ហើសំលេងមុនការប្រកួតនៅក្នុងភេកផ្លូវការជីវិតបិទអ្នកបដាលគុណខ្មែរមិញមិញហ្នឹងបាទបន្តែចាំមើលថា50 50សង្គមជ្រះបាទឬក៏50 50សង្គមចាញ់បាទនាំមកជូនលោកអ្នកដោយតែបៃតងអ៊ីស៊ីតុនផ្សំចេញពីស្លឹកតែពិតនិងក្រូចឆ្មារទឹកឃ្មុំសម្បូរទៅដោយវីតាមីន C ត្រជាក់ក្នុងខ្លួនកាត់បន្ថយជាតិខ្លាញ់ក្នុងខ្លួនទប់ស្កាត់ជំងឺលើឈាមមហារីកជាដើមតែបៃតងអ៊ីស៊ីតុនមានរង្វាន់នៅក្នុងគម្របបាទបើគម្របអ៊ីស៊ីតុនមើលផងនៅក្នុងគម្របតែបៃតងអ៊ីស៊ីតុនបាទរង្វាន់នឹងខ្លាយទៅជារបស់លោកអ្នកហើយនៅក្នុងឱកាសឆ្នាំថ្មី2020នេះទឹកប្រាក់100លានរៀល100រង្វាន់10លានរៀលក៏100រង្វាន់ស្កូប2ក៏100គ្រឿង iPhone 11ក៏100គ្រឿងដែលលេខអ្នកតាំងស្អាតដាក់លក់ច្រើនចំនួន5អ្នកនឹងទទួលបានម្លៀមភ្លៀមភ្លៀមពីតែបៃតងលេខ1 Easy Ton បាទទុំទស្សនាការប្រកួតបន្ត1-1សោកសៀតចលោមិនមានអ្នកណារំលោភកតិការំលោភលក្ខន្តិកៈគ្នាទេបាទសូមតែកម្លាំងចិត្តមួយមួយបងប្អូនអ្នកក្នុង Facebook Like ក៏បាន Share ក៏បាន Comment ក៏បានចាំមកថាកីឡាករខ្លាំងខ្លាំងដោយអ្នកគ្រប់គ្រងកីឡាករមានទឹកចិត្តគឺដោយសារតែការជូនពរនិង Comment ឲ្យកម្លាំងចិត្តនឹងឯងបាទហ្នឹងហើយអានេះបានវាត្រឹមត្រូវបាទបើគ្នាឡើងវាយអត់មានអ្នកហូអត់អ្នកគ្រប់គ្រងអត់មានអ្នក Comment បាទអញ្ចឹងកីឡាករអស់អារម្មណ៍ហើយបាទអស់លីងតែបងបាទបាទមានសារៈនេះអ្នកប្រិយវិញអូយបាទមើលមើលបងប្អូនអ្នកប្រិយវិញជួយខមមិនតិចមើលបាទឲ្យកម្លាំងចិត្តមើលអ្នកប្រិយវិញពីមជោពីមជោបាទបាទកណ្ដាប់ដៃមានសារៈបាត់ត្រង់គូរបស់គេភេទងិនភេទងិនថងភេទងិនថងនេះមិនធម្មតាទេបាទបាទអូបយើងស្លាប់ច្រើនអ្នកណាបាទ90ប្រកួតមែនពិតប៉ះមានសារៈ117គ្រាន់តែជាទូរលើកទេទូរលើកទេបាទទូរលើកទេដាក់ចូលទៀតចលោជើងសិនពេតងិនថងមិញខ្ញុំទៅសភាគាត់និយាយខ្មែរឲ្យច្បាស់បាទបាទនិយាយខ្មែរឲ្យច្បាស់មិញគាត់ចេះខ្មែរឡើងច្បាស់រូណាចេះចេះនិយាយខ្មែរបាទណានិយាយខ្មែរយូរយូរទៅបើនៅខ្មែរដែរកណ្ដាប់ដៃមួយជើងរបស់ពេតងិនថងមួយជើងរបស់មាសរៈបាទចាំមើលមើលតាមាសរៈឬក៏ថៃមួយជើងឆ្វេងថៃបាទទាត់កាប់ចាស់ដូចគ្នាអានេះគេហៅអូយបាទថៃកាប់ចាស់ល្អជាងអានេះគេហៅថាកាប់គល់រំជួយមេឃនេះមួយជង្គង់មាសរៈកុំឆ្លៀងឆ្លាអបអូនប្រុសតាឆ្លៀងឆ្លាអបអូនហើយឆេងមេមិនទាន់ដល់ហើយបាទដាក់ចូលទៀតចប់ទឹកទី1ចប់ទឹកទី1ទៅទាំងរង្វាន់រ៉ោន2បាទឥឡូវទស្សនាជាបន្តទៀតបាទទឹកទី2រ៉ោន2បាទពេតកន្ធងនេះបាទមិនមែនឈ្នះចុងក្រោយឈ្នះធីវរិទ្ធដោយបន្ទុទេបាទជាស្រ័យទស្សនិកជនបាទអ្នកសរសេរមកច្រឡំបាទគឺផ្ដួលឲ្យស្លាប់ទឹកពីរគឺទាត់ចំកផ្លូវខូចជើងតែម្ដងហើយក៏បាទហើយក៏យកឈ្នះអលីតសាន់នោះទៀតបាទបាទឲ្យទាត់ឲ្យខូចជើងដូចគ្នាបាទចាំដល់ទឹកទី3នៅសង្វៀនផ្សេងនេះយ៉ាងមិនធម្មតាទេណាពេតងុនថងនេះយកមានសារៈត្រូវប្រយ័ត្នប្រយែងបាទនាំមកជូនដោយខារបាវអ្នកតស៊ូដ៏អស្ចារ្យអញ្ញាកដាកាត់ក្តីគឺធនសភាទឹកទី2ហើយទឹកទី2ហ្នឹងឯងដែលគេផ្ដួលធីវរិទ្ធបាទដោយប្រើជើងទាត់
ឥឡូវនេះចាំមើលមានសារៈគេបិទជាប់អត់បាទជើងហ្នឹងមានសារៈក្រហមកម្ពុជាយើងឯខៀវថៃភេទនន្ទងមកពីខេត្តនគររតនសីមាបាទចេះខ្មែរច្បាស់ទេកុំលេងសើចទាត់ជើងក្រោមបោះសារៈលោកស្ដាំកាប់ជើងក្រោមរបស់នន្ទងអូយសារៈញុលស្ដាំក្តាប់ដៃឆ្វេងនន្ទងក្តាប់ដៃឆ្វេងសារៈមួយបាទចូលគុំទជាឆ្វេងស្ដាំរបស់សារៈបាទស្ដាំសងអូយបាទកូនមកជើងកញ្ចឹងករបស់ភេទនន្ទងខៅស្ដាំមួយចលាស់ទីមកនេះដែរឆ្វេងស្ដាំបោះសារៈបាទកៃគប់មួយទៀតអត់ចំបាទជក់ឆ្វេងម្ដាយទៀតជគុំទៅជាមួយបាទអាញ៉ាកណ្ដាប់បំបែកធុនសភាបាទយាយធុនសភាសល្អល្អណាស់បាទលោកគ្រូសុនសភានេះគឺបង្វឹកសឹកសិស្សរបស់ខ្លួនគឺល្អមែនតែនបាទសិទ្ធិតែកីឡាករល្បីល្បីនៅក្លឹបរបស់ក្រសួងការពារជាតិបាទគ្រូបង្វឹកគឺលោកធុនសភានេះឯងបាទទាត់ក្រោមមកសរៈទាត់សងវិញងឹងថងកាប់សរៈសងវិញអាញ៉ាមិនឲ្យសរៈអេបាទឯងចောက်ភ័យជំនួសនេះឃើញបាត់ជើងមិញបាទប្រយ័ត្នប្រយែងទាត់ជើងក្រោមមេសរៈសរៈគេសងសឹកឲ្យធីវរិទ្ធឆ្វេងទាត់ក្រោមទាត់សងមកហេតងឿនឆောင်းអូយបាទគេបបែកកង់គ្នាហើយបាទចាំមើលមើលតែយើងឬគេកង់យើងល្អជាឬក៏កង់គេល្អជាងបាទតាមមិនត្រូវទេបាទមើលមិនឃើញទេបាទតែសរៈព្យាយាមហើយបាទធ្វើមិនសងសឹកជំនួសធីវរិទ្ធចាក់ក្រោមមកសរៈបាត់ប្រសាទរៈ100ជាងប្រគួតណា117ប្រគួតងិនថង90ប្រគួតទេបើតែ90ប្រគួតគេខ្លឹមណាប្រយ័ត្នឆ្វេងមកដៃបោះសរៈអូយបាទកដាប់ដៃសោកចិត្តឆ្វេងមួយទៀតកាត់ក្រោមស្ដាំចាប់កប់កែងបោះឆ្វេងរបស់ងិនថងសរៈសោកមិនទាត់ឆ្វេងរបស់ងិនថងកដាប់ដៃឆ្វេងត្រង់ងិនថងតាមអាងិនថងនេះបាទមុខអូយឆ្វេងមកដៃផ្ងាក់ករបស់ងិនថងកែងកប់សរៈអូយបាទ1មិនអើយ2អូយកែផងឯផងកន្លែងណាបាទអូឈ្ងន់ហើយកំឡុងចិត្តអ្នកព្រីវេអេអេអូបាទបាទជ័យយោអ្នកព្រីវេកំឡុងចិត្តអ្នកព្រៃវែងអ្នកពីមចោស្បោះខំមិនថាជំនះគឺឈ្នះមែនមិននឹកស្មានបាទមិននឹកស្មានមិនថាកំឡុងចិត្តនៅលើទឹកចិត្តអ្នកព្រៃវែងមែនបាទអ្នកព្រៃវែងច្រើនណាស់ក្នុងនេះបាទលេងសើជាមួយអ្នកព្រៃវែងមានសារៈមិនកើតបាទគេរំភើបណាស់គេសប្បាយណាស់មិននឹកស្មានណាបាទបាទនេះសំសាមែនមានសារៈបាទអូយបាទជើងមិនហើយភេទងឹងថោមិននឹកថាត្រូវយ៉ាងម៉េចមិននេះបាទមើលមិនទាន់លះពេកបាទអូយក្រែស្នែងបាទហើយនេះនេះទៅយុទ្ធបាទភេទងឹងថោលើកនេះឈ្ងន់ហើយវាឲ្យបាទថៃសែងបាទភេទងឹងថោសងសឹកជ្រួតទីមិនបានហើយបើសែងធីវរិទ្ធបាទធីវរិទ្ធលើកមុនគឺតែខ្ពោកបាទអូបាទថ្ងៃនេះសងសឹកអូកំឡុងចិត្តអ្នកព្រៃវែងមួយមកអ្នកក្នុង Facebook កូនក្រហមកីឡាករមានសារៈបាទទទួលជ័យជំនះលើកីឡាករបង្គុលខៀវដោយកីឡាករបង្គុលខៀវភេកគិតថងបោះបង់ការប្រកួតនៅក្នុងទឹកទី2